លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃសុក្រនេះបានបរិហាររដ្ឋមន្ត្រីកាពុរទេម៉ាឡេស៊ីសៃហ្វូឌីនអាប់ឌុលឡាថាប្រព្រឹត្តក្រោយប្រមុខការទូតម៉ាឡេស៊ីរូបនេះបានចេញមុខរិះគន់អភិក្រមការទូតរបបទីក្រុងភ្នំពេញក្នុងការប្រសើរតេតតជាមួយរបបសឹកក្នុងណៃពីដៅជាហេតុទំព័រផ្លេការបស់លោកនាយករដ្ឋមន្ត្រីកម្ពុជាបាននឹងដឹងថាលោកហ៊ុនសែនបានថ្លែងដូច្នេះនៅក្នុងជំនួបតាមទូរសាព ការប្រតិថ្ងៃសោកជាមួយប្រធានាធិបតីឥណ្ឌូនេស៊ីជូកូវីដូដូហើយថាលោកហ៊ុនសែនក៏ហាក់បានទទួលស្គាល់ជាសាធារណៈលើកដំបូងផងដែរថានៅក្រៅរដ្ឋប្រហារភូមិភាគប្រទេសនេះស្ថិតក្នុងស្ថានភាពមានរដ្ឋាភិបាល២ទំពលផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីបានថ្លែងក្នុងន័យដើមដូចនេះថាអ្វីដែលគាត់គឺរដ្ឋមន្ត្រីកាបូរ៉តិម៉ាឡេស៊ីធ្វើកន្លោតេនេះ វាមិនត្រឹមត្រូវនៅក្នុងក្របខ័ណ្ឌអាស៊ានហើយនៅក្នុងការបញ្ជូនសារនេះសម្តេចបានមានប្រសាសន៍ថាកុំអោយរដ្ឋមន្ត្រីកាបរតីសនេះប្រហើនពេកដែលមានសម្តីសម្ដៅមិនកົບបីចំពោះថ្នាក់ដឹកនាំអាស៊ានជាពិសេសប្រធានអាស៊ានតែម្ដងដែលមិនសមជាភាសាកាទូតដូច្នេះហើយកុំយកលក្ខណៈប្រហើនដែលលើកឡើងកន្លងតនេះមិនដូចភាពជាក់ស្ដែងដែលអ្នកមួយចំនួនដែលគេតាមដានការងារអាស៊ានឬធ្វើការងារអាស៊ាននេះហើយគាត់ខ្វះនៅការគួសមទីតផង លោកហ៊ុនសែនបានស្នើរដ្ឋមន្ត្រីកាបរតីឥណ្ឌូនេស៊ីរេណូម៉ាស៊ូឌីជួយពอมនាំសារនេះទៅឲ្យលោកសៃហ្វូឌីនអាប់ឌុលឡាតែមិនបានបញ្យលនោះទេថាហេតុដអ្វីអ្នកពอมនាំសារនោះមិនមែនជារដ្ឋមន្ត្រីកាបរតីកម្ពុជាលោកប្រាក់សុខុនដែលមានវត្តមានក្នុងជំនួបតាមទូរសាពដោយគ្នានោះទៅវិញលោកសៃហ្វូឌីនអាប់ឌុលឡាបានថ្លែងប្រាប់អ្នកសារពរមៀននៅទីក្រុងកូឡាឡាំពួរកាលពីសប្តាហ៍មុនដែលរីកុនចាំចំលើយចំហរបស់លោកហ៊ុនសែន ក្នុងការអញ្ជើញទៅជួបមេដឹកនាំរបបសឹកភូមិថាខ្វះការពិគ្រោះយោបល់ជាមួយບັນដារដ្ឋសមាជិកអាស៊ានផ្សេងទៀតម៉ាឡេស៊ីក៏ស្ថិតក្នុងចំណោមບັນដារដ្ឋសមាជិកផ្សេងទៀតផងដែរដែលបានជំទាស់នឹងជំហរកម្ពុជាក្នុងការបើកផ្លូវឲ្យប្រមុខរបបសឹកនាយអាដាមសិនៃចន់ខ្ពស់មានអងឡង់និងរដ្ឋមន្ត្រីការបរទេសនៃរបបសឹកលោកវុនណាមុងលាវិនអាចចូលអង្គឹកក្នុងកិច្ចប្រជុំអាស៊ានបានលង់វិញ WOA បានផ្ញើសារសុំប្រតិកម្មតបត្រឡប់ពីក្រសួងកាពារតីម៉ាឡេស៊ីតែភ្លាមភ្លាមមកទល់នឹងល្ងាចថ្ងៃសុក្រនេះមិនទាន់បានទទួលការឆ្លើយតបនៅឡើយប្រមុខរដ្ឋាភិបាលកម្ពុជាបានរងការ risk គន់ពីក្រមអ្នកឃ្លាំមើលសិទ្ធិមនុស្សនៅសកម្មជនប្រជារដ្ឋប្រហារភូមិាជុំវិញជាហតចង់ឲ្យប្រមុខនិងរដ្ឋមន្ត្រីកាពារតីរបបសឹកភូមិអាចចូលរួមប្រជុំអាស៊ានបានឡើងវិញខណៈរដ្ឋសមាជិកអាស៊ានមើលចំនួនក៏ចំទាស់នៅជាហនោះ ភ្លាមៗកិច្ចប្រជុំជំនឿរដ្ឋមន្ត្រីកាបរតីអាស៊ានដែលត្រូវធ្វើនៅទីក្រុងសៀមរាបក្នុងសប្តាហ៍នេះត្រូវបានលើកពេលដោយមិនមានការកំណត់ក្រុមផាល់ថារដ្ឋមន្ត្រីខ្លះមានការលំបាកក្នុងការធ្វើដំណើរមកប្រជុំថ្លែងប្រាប់ប្រមុខរដ្ឋឥណ្ឌូនេស៊ីកាលពីថ្ងៃសកលោកហ៊ុនសែនបានបញ្បង្ហាញចេតនាចង់ឲ្យរដ្ឋមន្ត្រីកាបរតីអាស៊ានបានជួបជុំគ្នាឡើងវិញឆាប់ៗក្នុងចំណုပ်នេះលោកហ៊ុនសែនក៏ហាក់បានទៅទស្សនកិច្ចតាមរយៈការតែងជាសាធារណៈជាលើកដំបូងផងដែរ ថាស្ថានភាពប្រទេសភូមាក្រោយរដ្ឋប្រហារនេះស្ថិតក្រោមការដឹកនាំរបស់រដ្ឋាភិបាល2ជាហក្តទំព័រផ្លូវការរបស់នយោបាយរដ្ឋមន្ត្រីកម្ពុជាបាននិយាយក្នុងន័យដើមថាសម្តេចទេជោបន្តថាដំណើរទស្សនកិច្ចទៅកាន់មីយ៉ាន់ម៉ាគឺដើម្បីជំរុញដោះស្រាយស្ថានភាពតូចច្រ្អើដើម្បីរកច្រ្អើចែងហើយជាពិសេសស្ថានភាពនៅមីយ៉ាន់ម៉ាពីមុនហើយនៅស្ថានភាពនៅពេលនេះគឺមិនដូចគ្នាទេដោយសារតែមីយ៉ាន់ម៉ាពីមុនមានរដ្ឋាភិបាលតែមួយ ប៉ុន្តែបច្ចុប្បន្ននេះគឺថាអាចមានរដ្ឋាភិបាល២ឯណោះរបបសឹកភូមិដែរឆក់យកអំណាចពីរដ្ឋាភិបាល Civil Job Channel របស់អ្នកស្រីអងសានស៊ូជីកាលពីដើមខែកុម្ភៈឆ្នាំ2021បានហើយខ្លួនឯងថាក្រុមប្រឹក្សារដ្ឋបាលនៃរដ្ឋឬ SAC គណៈក្រុមនយោបាយគណៈបកអ្នកស្រីស៊ូជីដែរបានជាប់ឆ្នោតបានរត់ទៅបង្កើតអង្គការចាត់តាំងនយោបាយស្រមោលមួយដាក់ឈ្មោះថារដ្ឋាភិបាលរួមរួមជាតិ NUG ដែលមានស្លាបយោធាផ្ទាល់ខ្លួនគឺកងតពកាពីប្រជាជន PDF ដែលបានចាប់យកកាតតស៊ូប្រដាប់អាវុធប្រជាជនក្នុងរបបសឹកទៀតផងលោកកៅកំហួនជំនួយការលននយោបាយរដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងប្រាប់ទូរទស្សន៍បរទេស CNBC នៅថ្ងៃសៅរ៍នេះថាកម្ពុជាកំពុងតែចောက်ប្រើស្រ័យតកតងជាមួយមីយ៉ាន់ម៉ាក្នុងវិធីមួយដែលធ្វើយ៉ាងណាมันផ្ដាល់ជាឈ្នន់ឲ្យរបបសឹកអាចទាញយកបាននៅភាពស្រោចច្បាប់ឬធម្មមានុរូបភាពនោះទេ រីការពីរេធនីភ្នំពេញខ្ញុំអូនឆេងពវអ៊ូអេ